សួស្តីបាត់ទ្វីមួយសិនកុំឲ្យមូសចូលឥឡូវយប់ហើយចាថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកមើលបន្ទប់មួយដែលខ្ញុំបាន booking នៅកែប OK ឥឡូវមើល view ខាងក្រៅបន្ទប់ណានៅនេះមាន balcony យ៉ាងមានរានហាលមួយសម្រាប់ឲ្យយើងអង្គុយ relax ញ៉ាំតែពេលព្រឹកទៅចង់អង្គុយលេងអីពេលយប់អញ្ចឹងណាប៉ុន្តែគាត់ថាពេលយប់អង្គុយអត់កើតទេមូសច្រើនណាស់ព្រោះយើងដឹងស្រាប់ណាមានព្រៃមានអីចឹងគឺវាមានមូសហើយកៅអីនេះគេដាក់តែពីរទេសម្រាប់តែមនុស្សពីរនាក់ឯងចឹងបើសិនជាចង់មកគេ3នាក់ណាយកកៅអីមកខ្លួនឯងមួយផង OK ចឹងនេះមានដើម OK មានដើមម្សៅអូខ្ញុំនិយាយមួយអាដើមកានេះហ៎នេះសំណាងឯងអត់មានក្លឺអត់ដឹងផ្ការីកទេនេះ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 ដើមឈើធំនេះបើសិនជាមានផ្ការីកទេខ្ញុំអត់គេញកើតមកគឺក្លិនវាក៏អូបខ្លាំងខ្លាំងមែនតើអ្នកដែលស្គាល់ផ្កាហ្នឹងណានឹងយល់អារម្មណ៍មួយហ្នឹង OK ហើយអឺខ្ញុំប្រាប់ទាំងអស់គ្នាបន្តិចនៅខាងក្រោយយើងនេះគឺមានដើមឈើធំមួយខ្ញុំអត់ស្គាល់ថាដើមអីទេតែអឺយើងឡើងទៅលើតិចទៀតគឺមានភ្នំណាអឺមានភ្នំមានភ្នំដែលគេហៅថាឧទ្យានជាតិអឺខេត្តកែបណា OK ចាំឥឡូវយើងចូលទៅមើលនៅក្នុងបន្ទប់វិញម្ដងថាមានអីខ្លះតោះអឺអីដែលសំខាន់ចាគឺថាអូយឡយមែនតើខ្ញុំរងចូលក្នុងនេះសិន OK អញ្ចឹងយើងចូលយើងដោះបើជើងណាណាព្រោះបន្ទប់យើងដើម្បីឲ្យវាមានភាពស្អាតវាត្រូវដោះជើងទៅ OK ចូលក្នុងសិនមកខ្ញុំបិទទ្វារឲ្យមុនចូល OK នៅក្នុងបន្ទប់គឺមានអីធំដែរតាអឺឥឡូវយើងមកមើលពីបន្ទប់ទឹកបន្ទប់ទឹកមុនគេមកបន្ទប់ទឹកអូយឃើញមើលនេះប្រដាប់ផ្លុំសក់ទៀតចឹងយើងកក់សក់ហើយយើងផ្លុំសក់បានហើយនេះបកុនជុះអូ sorry ខ្វះ OK មានក្រដាសមានអីជូតយ៉ាកន្លែងលាងដៃហើយនេះអាងងូតទឹកមានទឹកក្តៅមានទឹកត្រជាក់យើងចង់គេងត្រាំទឹកក្នុងអាងនេះក៏បានហើយឥឡូវយើងទៅមើលនៅអូខាងក្រៅវិញអូភ្នែកខ្ញុំមានអារម្មណ៍ថាភ្នែកខ្ញុំមានអីតិចឈឺហើយយើងមើលមានទូទឹកកកចាំមើលជាមួយបាក់មើលទូទឹកកកហ្នឹងថាមានអីពិសេស1 2 3អឺអូយបាក់ខ្លាំងពេកមិនរបស់ខ្ញុំទិញមកឯណាបច្ចៈខ្ញុំមិនដឹងថាអ្នកនៅមុនឬក៏ខាង resort គេទុកឲ្យទេមានកូកា Sprite អូមានភេសជ្ជៈមានសូដាខាងនេះមានអាជាក់ជាក់នេះទៀតហើយយើងមើលក្រែមានអីគេពីរនាក់គួរសមហើយអូ OK សំក្រែអោបមួយទៀតបានគេកើត OK ឥឡូវយើងមើលមានម៉ាស៊ីនត្រជាក់រូបគំនូហើយយើងមកមើលភ្លេចប្រាប់មានទូដែកនេះពិសេសសម្រាប់អ្នកដែលមានរបស់សំខាន់អីមកជាប់ខ្លួនអីខ្ញុំលើតែខ្លួនឯងដាក់ក្នុងទូដែកបានដាក់ password ដាក់អីទៅហើយយើងមកមើលទូរបស់គ្នាវិញទូគេលយចាំមើលនៅក្នុងទូមានអីគេខ្លះចាំខ្ញុំបើកមើលអាយ៉ាមានអីនេះក្អាយគេយប់ហើយក្អាយឯរោហើយថង់នេះអឺថង់នេះគឺសម្រាប់ laundry គឺសម្រាប់យើងបោកគក់ណាបើសិនជាយើងមានខោអាវមានអីចង់បោកគក់អញ្ចឹងទៅយើងខ្ចប់នៅក្នុងហ្នឹងទៅហើយឲ្យខាង resort គេបោកឲ្យអញ្ចឹងណាតែនឹងកសេវាមិនសេវាយើងបាត់ដឹងទេនេះមានស្បែកជើងឲ្យពីរគូគឺចាញ់ឲ្យហ្មងពាក់ OK ចាំពាក់អាធំហើយមើលទូខាងនេះវិញទូខាងនេះគឺសម្រាប់ប្រយោជន៍កអាវមានដាក់ឆ្អឹងមានដាក់អីឲ្យណា OK ហើយយើងមើលមកខាងនេះវិញមើលមកខាងនេះគឺមានអឺសៀវដាំទឹកក្តៅយើងអាចឆុងតែឆុងកាហ្វេញ៉ាំ OK មានទឹកគេឲ្យទឹកពីរដបមកណាចឹងទីនេះអស់ហើយមានទីនេះហើយយើងមកមើលក្រែវិញអូយហត់ខ្លាំងណាស់និយាយមែនឥឡូវមានអារម្មណ៍ថាចង់គេងណា ចាំគេសិនណាអ្នកទាំងអស់គ្នា។Bye bye.